នេះជាការសរសេរអក្សរតាមបទអោទង់ជាតិខ្មែរតើអ្នកចង់សរសេរហើយបានទទួលរង្វាន់ដែរឬទេដែលចុចឆាតវៃចូលរួមអបអរបនចូលឆ្នាំប្រពៃណីជាតិខ្មែរជាមួយបងប្អូនក៏បានបង្កើតជា Tapping Challenge ដែលបងប្អូនអាចប្រើប្រាស់ smartphone ឬក៏កាមេរ៉ាបង្ថតជាវីដេអូដែលរួមបញ្ចូលនឹងការវាយអក្សរតាមបទអោទង់ជាតិខ្មែរយើងសូមបង្ហាញឧទាហរណ៍តាមរយៈវីដេអូដូចតទៅ វីដេអូរបស់បងប្អូននឹងត្រូវរើសរកអ្នកទទួលបានជ័យលាភីដោយក្រុមការងាររបស់ក្តារចុចឆ្លាតវៃ